ព្រះគម្ពីរ2កូរិនថូសជំពូក6ខ14ដល់ជំពូក7ខ1កុំឲ្យទំនឹមស្រៀកជាមួយនឹងមនុស្សមិនជឿឡើយត្បិតឯសេចក្តីសុចរិតនិងសេចក្តីទទឹងច្បាប់តើមានការប្រកបអ្វីនឹងគ្នាឬពន្លឺនឹងងងឹតលាយឡំគ្នាដូចម្តេចបានតើព្រះគ្រីស្ទនិងអារក្សបេលៀលត្រូវអ្វីនឹងគ្នាឬអ្នកជឿមានចំណែកអ្វីនឹងអ្នកដែលមិនជឿតើព្រះវិហារនៃព្រះសំណំអ្វីនឹងរូបព្រះត្បិតអ្នករាល់គ្នាជាព្រះវិហារនៃព្រះដ៏មានព្រះជន្មរស់ដូចជាព្រះទ្រង់មានព្រះបន្ទូលថាអញនឹងនៅក្នុងគេហើយនឹងដើរជាមួយផងអញនឹងធ្វើជាព្រះដល់គេហើយគេនឹងធ្វើជារាជដល់អញហេតុនោះបានជាព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលថាចូលចេញពីកណ្ដាលពួកគេទៅហើយញែកខ្លួនទៅដោយឡែកកុំឲ្យពណ៌របស់ស្មុគរកឡើយនោះអញនឹងទទួលឯងរាល់គ្នាអញនឹងធ្វើជាឪពុកដល់ឯងរាល់គ្នាហើយឯងរាល់គ្នានឹងធ្វើជាកូនប្រុសកូនស្រីដល់អញនេះជាព្រះបន្ទូលនៃព្រះអង្គម្ចាស់ដ៏មានព្រះចេស្តាបំផុតដូច្នេះពួកស្ងួនភ្ងាអើយដែលមានសេចក្តីសន្យាទាំងនេះនោះត្រូវឲ្យយើងរាល់គ្នាសម្អាតខ្លួនយើងពីគ្រប់ទាំងសេចក្តីដែលប្រឡាក់ខាងសាច់ឈាមចេញហើយខាងព្រលឹងវិញ្ញាណផងព្រមទាំងបង្ហើយសេចក្តីបរិសុទ្ធដោយនៅសេចក្តីកោតខ្លាចដល់ព្រះ។